បសួរវិធីការសាអតិថិជនគឺជាប្រធានបទថ្មីមួយទៀតរបស់កម្មវិធីអាជីវកម្មឈិនមុខកម្មវិធីនេះនឹងចាប់ផ្សាយជូនប្រិមត្តទូរទស្សន៍អតិថិជនទស្សនានាថ្ងៃប្រហែលទី15ខែមេសាឆ្នាំ2004ខាងមុខនេះសហគ្រាសដែលឆ្លើយតបនឹងប្រធានបទនេះគឺក្រុមហ៊ុនទីភ្នាក់ងារទេសចរ Swiss Detem Travel វាគ្មិនជំនាញនឹងចូលរួមអន្តរកម្មជាមួយប្រធានបទនេះហើយនឹងចូលរួមរំលែកបទពិសោធន៍ល្អៗទាក់ទងទៅនឹងវិធីការសាអតិថិជនដូច្នេះបើចង់ជ្រាបកាន់តែច្បាស់សូមកុំភ្លេចរងចាំទស្សនាកម្មវិធីអាជីវកម្មឈានមុខតាមរយៈកញ្ចក់ទូរទស្សន៍រាជធានីភ្នំពេញប៉ុស្តិ៍លេខ3នៅថ្ងៃប្រហ័សខាងមុខនេះវេលាម៉ោង9យប់អាស័យដ្ឋានចំណាក់ទំនងជាមួយកម្មវិធីអាជីវកម្មឈានមុខគឺផ្ទះលេខ 28B ផ្លូវលេខ320សង្កាត់បឹងកញ្ចក់ទី3ខណ្ឌចំការមនខាងជើងជាប់របងគុកជួរស្លៃទូរស័ព្ទលេខ023 210 922 email businessedge@everyday.com.kh សូមអរគុណសួស្តីលោកអ្នកនាងទូទាំងអ្នកជំនាញអាជីវករនិងសហគ្រិនទាំងអស់ជាទីគោរព The Time គឺជាឈ្មោះក្រុមហ៊ុនទេសចរស្វីសមួយដែលកំពុងតែធ្វើការវិនិយោគនៅក្នុងប្រទេសកម្ពុជាយើងហើយប្រធានបទនៃកម្មវិធីអាជីវកម្មឈានមុខរបស់យើងនៅក្នុងថ្ងៃនេះគឺយើងនិយាយអំពីវិធីថែរក្សាអតិថិជនដោយសារតែក្រុមហ៊ុនទេសចរ The Time មានសេវាកម្មល្អនោះទើបកម្មវិធីយើងបានជ្រើសរើសយកក្រុមហ៊ុននេះមកធ្វើជាឧទាហរណ៍តើគេមានយុទ្ធសាស្ត្រនៃការបម្រើសេវាកម្មយ៉ាងដូចម្តេចសូមអញ្ជើញលោកនាងទស្សនាតាមរយៈប័ណ្ណយកការរបស់យើងខ្ញុំដូចតទៅអាជីវកម្មផ្នែកផ្តល់សេវាកម្មគ្រប់ទាំងអស់កំពុងរីដូដាលដោយផ្សិតនាពេលបច្ចុប្បន្ននេះអាជីវករតែងតែខិតខំរៀបរកមធ្យោបាយធ្វើការប្រកួតប្រជែងនិងគោលបំណងដណ្ដើមយកប្រជាប្រិយភាពរៀងៗខ្លួនក្រុមហ៊ុនភ្នាក់ងារទេសចរ The Time ជាឧទាហរណ៍ស្រាប់ដើម្បីដណ្ដើមបានជោគជ័យនៅលើទីផ្សារក្រុមហ៊ុនទេសចរ The Time បានកំណត់គោលនយោបាយនិងយុទ្ធសាស្ត្ររបស់ខ្លួនក្រុមហ៊ុនទេសចរនេះមានទំនួលខុសត្រូវខ្ពស់ចំពោះអតិថិជនពលគឺជួយធ្វើអន្តរាគមន៍24ម៉ោងលើ24ម៉ោងដើម្បីធានាសេវាកម្មជូនអតិថិជនឲ្យបានល្អ 100% គឺថាទូរស័ព្ទយើងបើក24ម៉ោងប្រសិនបើភ្ញៀវមានបញ្ហាអីឬក៏ភ្ញៀវចង់បានព័ត៌មានអ្វីពីខាងយើងគឺថាយើងបើកទូរស័ព្ទអា emergency ឬទូរស័ព្ទបន្ទាន់ហ្នឹងណាហើយខ្ញុំសូមបញ្ជាក់ថាយើងធ្វើយើងមិនដែរចោលទេទោះបីភ្ញៀវយើងមានបញ្ហានៅកន្លែងណាក៏ដោយដូចជាមកមានបញ្ហានៅពលានយន្តហោះគឺថាភ្ញៀវតាក់ទងមកក្រុមហ៊ុនភ្លាមគឺថាខាងប្រតិបត្តិការយើងខ្ញុំបានរៀបចំកម្លាំងទៅជួយភ្ញៀវអាចរយៈពេល5-10នាទីទៅ20នាទីទៅតាមចម្ងាយផ្លូវជាក់ស្ដែងគឺក្នុងឆ្នាំ2003កន្លងមកនេះគឺថាខាងភ្ញៀវយើងខ្ញុំមានបញ្ហាមួយក្រុមភ្ញៀវអាឡម៉ង់គឺថានៅពេលដែលភ្ញៀវកំពុងតែដំណើរទស្សនាចរតាមដងទន្លេមកទន្លេហ្នឹងគឺថាមានក្រុមក្មេងខលខូចមកក្រុមជិះម៉ូតូមកឆាបយកឆក់កាបូបនៅក្នុងនោះយល់ថាភ្ញៀវបាត់បង់ស្ទើរតែទាំងអស់ដូចជា laptop កុំព្យូទ័រអាខ្នាតូចមានកាមេរ៉ាមានតាំងសវត្ថិកម្មកប៉ាល់ហោះមានតាំងពី credit card មានតាំងពីលិខិតឆ្លងដែននៅពេលនោះគេបានតាក់ទងមកផ្នែកប្រតិបត្តិការយើងខ្ញុំមានខាងយើងខ្ញុំបានបញ្ជូនកម្លាំងជាបន្ទាន់ចុះទៅតំណាក់តំណងព័ត៌មានមួយភ្ញៀវហើយយើងបានបញ្ជូនភ្ញៀវទៅកាន់ដូចថាផ្នែកពាក់ព័ន្ធដោះស្រាយបញ្ហាតាំងពីឆ្នាំ1992ភ្នាក់ងារទេសចរ The Time មានទីស្នាក់ការធំនៅអគារលេខ65ផ្លូវ240ជិតរោងកុនវិមានទឹកនិងមានពីរសាខាទៀតដែលមួយស្ថិតនៅទីក្រុងភ្នំពេញផ្ទាល់និងមួយទៀតនៅខេត្តសៀមរាបបច្ចុប្បន្ននេះបុគ្គលិកភ្នាក់ងារចំនួន70នាក់បម្រើការនៅផ្នែកកក់បម្រុងលក់សម្បត្តិនិងផ្នែកប្រតិបត្តិហើយពួកគេត្រៀមខ្លួនជានិច្ចដើម្បីឆ្លើយតបរាល់សេចក្តីត្រូវការរបស់អ្នកទេសចរព្រោះពួកគេចាត់ទុកថាអតិថិជនគឺជាស្ដេចពេលខ្លះគាត់ធ្វើការអត់មានទឹកកម្លាំងកាយពេលខ្លះលើកមកគាត់ធ្វើដែរគាត់ត្រូវបញ្ចប់ការងារគាត់ទៅហើយក្នុងពេលហ្នឹងជួនកាលម៉ោង5កន្លះត្រូវចប់ការងារក្រុមហ៊ុនចឹងប៉ុន្តែរឿងហ្នឹងវាអត់ទាន់ចប់វាត្រូវស៊ីពេលដល់ម៉ោង6ឬម៉ោង6កន្លះគាត់អាចលើកមកគាត់អត់មានទឹកពីរឿងមកគាត់ត្រូវធ្វើការបញ្ចប់ឆ្លើយតបឲ្យភ្ញៀវភ្លាមហើយពេលខ្លះមានភ្ញៀវមានបញ្ហាកាយយើងខ្ញុំមិនដែលថាប្រកាន់គូចំហមួយថាប្រងួយកន្តើយទេយើងតែងតែមានការសស្រាក់ស្រាំងព្រោះយើងតែងតែចាត់ទុកភ្ញៀវជាស្ដេចមានថាយើងត្រូវបំរើឲ្យអស់ពីលទ្ធភាពនិងសមត្ថភាពរបស់យើងដែលយើងមាន
นี่ฉน้ำปีปอนใบกันลองเตอร์เดียทายมันประดอสเซวากรรมจุนพิญโยบาลจำนวนประหายมวยเมินบุญปอนเนะได้มกตุสนาประเทศขมายนังพิญโยจำนวนพรำป้อนบนใบกาสับเนะเตี้ยได้บ้านได้คอมซานในกราประเทศแต่นี้คือจิพลัดก้าในจุดเป็นซับประดอสเซวากรรมขู่ปัจจุบันเดียทายจิพเนียงเงี้ยติดจอมุ้ยขนมจำนวนเพียงเงี้ยติดจอดาไตเตี้ยได้เตอร์บ้านตัวตัวสควอแสงขนมหนังกราประเทศคือทายยังบ้านจำนวนเลือประจำจีประจำนวนหายคือทายจำนวนมุ้ยที่ทายยังบ้านจำนวนไหนเกติยุเกชุพิ้วเมาได้ตัวสนักก็ตามอย่างกระมวลติดจอดีแทนนั่งนึกไปได้ก็บ้านพลายการออกไปนึกไปก็ตลอดแต่วันนี้ก็จุดสับสายจึงให้เธอไอ้กระมวลยืนขยมเมียนเครดิตไปทำเมียนใส่กระดิตุกชัดกันแต่คลางล้างคลางล้างไปได้พิ้วเมาตัวสนักก็ยืนแต่งแต่ใจกระทำ welcome kit ในคลอง welcome kit นู้เป็นจ็อบ welcome kit นู้เป็นเมียนกระทำท่าบัญชีสมนู้ยังจังบ้านฟีดแบ็กที่พี่โยงจังบ้านโปรตุเกสตลอดมาวิทยาตาเสียว่ากั้มได้ยังบ้านบำรายชุนพี่โยงน้องมาระยะน้องกำลังไปจับตัวมาจับนั่งอ่ะตีเอดอสเซ็ตนั่งอ่ะมีปัญหาตรงนั้นคล้าเพื่อจะรังคือวิจิตรเมียนติดตุ้นนะได้กดมีกระทายืนสังเกตมือ questionnaire กระทาตารางสมนู้บ้างนั่งกระทามีเพียบติดตุ้นนะได้มีปัญหาจนตำหนังการสารนี้เพื่อเงี้ยติดจอเดียทันแต่บรรทออปุ่งเรื่องกรบภายบรรทันทีជាពិសេសផ្នែកសេវាកម្មឲ្យកាន់តែល្អប្រសើរនាពេលអនាគតពលគឺសេវាកម្មល្អកិត្តិស័ព្ទល្អប្រាក់ចំណូលក៏ខ្ពស់សេវាកម្មល្អអាជីវកម្មទទួលបានលទ្ធផលល្អហើយដើម្បីបញ្ជាក់នៅតម្លៃនៃសេវាកម្មនេះសូមអញ្ជើញលោកអ្នកនាងទស្សនានៅកិច្ចពិភាក្សារបស់យើងខ្ញុំនៅក្នុងស្ទូឌីយោលោកអ្នកនាងទស្សនិកជនជាទីគោរពលោកអ្នកនាងបានទស្សនារួចមកហើយនៅប័ណ្ណយការបស់យើងដែលស្ដីអំពីក្រុមហ៊ុនទេសចរនីថែមហើយនៅពេលនេះសូមអញ្ជើញលោកអ្នកនាងពិនិត្យមើលនៅកិច្ចពិភាក្សារបស់យើងវិញម្ដងដែលប្រធានបទរបស់យើងនៅក្នុងថ្ងៃនេះគឺយើងនិយាយអំពីវិធីថែរក្សាអតិថិជនវាគ្មិនដែលអញ្ជើញចូលរួមនៅក្នុងថ្ងៃនេះមានលោក Jean Boris Ro ប្រធានប្រចាំប្រទេសនៃក្រុមហ៊ុន RM Asia ជំរាបសួរចា៎និងលោកហេងវណ្ណៈជាអនុប្រធានបប្រតិបត្តិនៃក្រុមហ៊ុនទេសចរនីថែមចាជំរាបសួរចាសូមការប្រកបរបរអាជីវកម្មមិនថាក្រុមហ៊ុនទេសចររបស់លោកឬក៏ក្រុមហ៊ុនលក់ឡានរបស់លោកទេចាគឺសិតតែមានត្រូវតែមានសេវាកម្មបម្រើបានយ៉ាងល្អចាតើសេវាកម្មការបម្រើសេវាកម្មល្អផ្ដល់ផលប្រយោជន៍យ៉ាងដូចម្ដេចខ្លះដល់ក្រុមហ៊ុនសម្រាប់ក្រុមហ៊ុននីថែមយើងខ្ញុំនេះគឺថាបម្រើសេវាកម្មល្អជូនភ្ញៀវគឺថាការបានទទួលមកវិញយើងនឹងបាននៅថាភាពចំណេញទាំងខាងផ្នែកហិរញ្ញវត្ថុហើយចំណេញខាងផ្នែកហើយថាគេឈ្មោះធ្វើឲ្យក្រុមហ៊ុនយើងខ្ញុំបានទទួលជោគជ័យដល់សប្តាហ៍នេះគឺដោយសារតែកម្មវិធីទស្សនកិច្ចបានរៀបចំគួរជាទីចាប់អារម្មណ៍និងបុគ្គលិកធ្វើការប្រកបទៅដោយវិន័យនិងការទទួលខុសត្រូវយ៉ាងមុតមមនៅក្នុងភារកិច្ចរបស់ខ្លួនហើយនៅពេលភ្ញៀវបានត្រឡប់ទៅវិញគឺថាភ្ញៀវបានជួយផ្សព្វផ្សាយឲ្យក្រុមហ៊ុនយើងខ្ញុំកាន់តែគេស្គាល់ខ្លាំងឡើងខ្លាំងឡើងចា៎ចេះចំពោះក្រុមហ៊ុនរបស់លោកវិញតើលោកបានទទួលផលចំណេញពីសេវាកម្មនេះយ៉ាងដូចមិនដាច់ខ្លះទៅចា៎យើងអាចរីកចម្រើនសកម្មភាពរបស់ក្រុមហ៊ុនជាមួយនឹងសេវាកម្មល្អអតិថិជនរបស់យើងចង់ទៅទិញថែមទៀតហើយក្រុមហ៊ុន IMSR ឧទាហរណ៍យើងមានអាជីវកម្មតាំងពីឆ្នាំ1990នៅប្រទេសកម្ពុជាខ្ញុំជឿថាយើងផ្ដល់សេវាកម្មកាន់តែល្អឡើងដើម្បីរីកចម្រើនសកម្មភាពហើយម្យ៉ាងទៀតយើងសម្រាប់ក្រុមហ៊ុនណាស់ក៏ដោយខ្ញុំជឿថាយើងត្រូវតែស្ដាប់ការរិគុណរបស់អតិថិជនដើម្បីកែលម្អហើយមានសេវាកម្មជាមួយគុណភាពល្អចា៎ចំពោះក្រុមហ៊ុនរបស់លោកវិញតើលោកមានបានជួបប្រទះនៃការរិគុណពីអតិថិជនទេហើយក៏មានការកែលម្អដែរទេយើងបានទទួលខ្លះខ្លះដែរមិនមានសុខ 100% ទេវាមានចន្លោះប្រហោងខ្លះខ្លះដែលជះត្រឡប់មកលើក្រុមហ៊ុនយើងខ្ញុំវិញតាមរយៈនៃការត្អូញត្អែរពីភ្ញៀវគឺយើងបានការត្អូញត្អែរនោះគឺថាមានកម្រិតមិនជាច្រើនទេតែទោះបីយ៉ាងណាក៏ដោយសេវាការបម្រើសេវាកម្មទោះបីភ្ញៀវប្រភេទណាក៏ដោយអធិជនប្រភេទណាក៏ដោយយើងត្រូវចាត់ទុកគេថានិយាយភាសាសាមញ្ញថាចាត់ទុកជាស្ដេចចាត់ទុកអធិជនជាស្ដេចដូច្នេះយើងត្រូវតែបម្រើសេវាកម្មឲ្យល្អមានចន្លោះប្រហោងខ្លះខ្លះដែរកន្លងមកដែរក្រុមខ្ញុំបានទទួលដូចជាការត្អូញត្អែរទៅលើបញ្ហាការហូបចុក
ការត្អូញត្អែទៅលើស្ថាគារការត្អូញត្អែទៅលើមគ្គុទ្ទេសការត្អូញត្អែទៅលើរថយន្តការរកការត្អូញត្អែទាំងអស់នោះយើងបានយកមកពិចារណាហើយយើងបានធ្វើការកែតម្រូវភ្លាមភ្លាមមិនឲ្យបញ្ហានឹងកើតឡើងតទៅមុខទៀតទេការស្ដាប់ការរិះគន់របស់ទេតជនក្រុមហ៊ុនថាតមានដំណើរការពិសេសដើម្បីដឹងធ្វើយ៉ាងម៉េចស្ដាប់យ៉ាងម៉េចស្ដាប់ទេតជនយ៉ាងម៉េចហើយយើងធ្វើតែវឹកហាត់បុគ្គលិកដែរឲ្យមានបំណងបំរើអតិថិជនបានល្អហើយបានល្អចាក្រុមហ៊ុនរបស់លោកសិតតែផ្ដោតជាសំខាន់ទៅលើសេវាកម្មដើម្បីធ្វើឲ្យក្រុមហ៊ុននោះមានការរីកចម្រើនទៅមុខតែបច្ចុប្បន្ននេះយើងសង្កេតឃើញថាមានសហគ្រាសខ្នាតតូចនិងមធ្យមមួយចំនួនគាត់ហាក់ដូចជាមិនមានការចាប់អារម្មណ៍ទៅលើសេវាកម្មល្អនេះចាតើលោកអាចជ្រាបនេះមកពីមូលហេតុអ្វីតាមដែលខ្ញុំយល់ឃើញថាទី1ទំហំនៃក្រុមហ៊ុនរបស់គាត់មានការទទួលខុសត្រូវមិនតដល់កម្រិតខ្ពស់ចាចឹងហើយបានជាក្រុមហ៊ុនធំធំដែលនាពេលអនាគតនេះខ្ញុំយល់ឃើញថាក្រុមហ៊ុនធំធំកាន់តែបោះសំឡេងអាណាខ្លាំងឡើងខ្លាំងដោយសារការទទួលខុសត្រូវរបស់គេមានកម្រិតធំចាហើយនិយាយពីលទ្ធភាពរបស់គេគឺធំដូច្នេះហើយភ្ញៀវគេទុកចិត្តសំខាន់គឺការទុកចិត្តហើយនឹងការទទួលខុសត្រូវរបស់យើងយើងមិនមែនចង់តែបានផលចំណេញពីភ្ញៀវទេគឺថាយើងត្រូវបាក់យើងត្រូវតែគិតគូរថាល្អឲ្យភ្ញៀវវិញគឺថាភ្ញៀវចង់បានថាសេវាល្អពីយើងវិញដូចនេះមកដូចថាតកតនឹងបញ្ហាអសរងក៏មានកាបញ្ហាការធានារ៉ាប់រងសេវាកម្មខ្នាតតូចតូចគាត់អត់មានបញ្ហាដូច្នេះដូច្នេះភ្ញៀវគាត់មានការស្ទាក់ស្ទើរមានការស្ទាក់ស្ទើរក្នុងការសម្រេចចិត្តថាមកតាមក្រុមហ៊ុនប្រភេទណាប្រភេទតូចប្រភេទមធ្យមឬប្រភេទធំចឹងមកគាត់មកតាមប្រភេទធំគាត់មានសេចក្តីទុកចិត្តបើសិនមានបញ្ហាកើតឡើងគឺថាក្រុមហ៊ុនមានការទទួលខុសត្រូវចា៎ដូច្នេះហើយនេះជាបានហេតុបានជាធ្វើឲ្យសេវាកម្មនៃក្រុមហ៊ុនធំធំកាន់តែដំណើរការតែមុខដោយសារចា៎បញ្ហាសូមជួយលោកក្រុមហ៊ុនមានអារម្មណ៍បំរើអតិថិជនឲ្យបុគ្គលិកចង់ទៅតាមដែរហើយការសំខាន់សម្រាប់ក្រុមហ៊ុនគឺជាជ្រើសរើសបុគ្គលិកយ៉ាងត្រឹមត្រូវដែលមានអារម្មណ៍នឹងហើយយើងអាចបង្រៀនយើងអាចបង្ហាត់ដែរប៉ុន្តែបើយើងអត់មានអារម្មណ៍បំរើអតិថិជនក៏អត់សូវមានប្រយោជន៍ចា៎តើលោកមានមតិអ្វីដើម្បីងាយជឿនដល់សហគ្រាសខ្នាតតូចនិងមធ្យមរបស់យើងឲ្យគាត់បានជ្រាបអំពីសេវាកម្មនេះចា៎ដំបូងមានរបស់ខ្ញុំគឺជាការស្ដាប់ការរិះគន់មកពីអតិថិជនរបស់យើងមានក្រុមហ៊ុនខ្លះទទួលភ្ញៀវដែលអត់សบายចិត្តហើយបុគ្គលិកក៏អត់សบายចិត្តដែរហើយឬក៏ចង់ខឹងប៉ុន្តែអត់សូវចង់ស្ដាប់អតិថិជនយើងត្រូវស្ដាប់គាត់មុនហើយកែលម្អក្រុមហ៊ុនពីរិះគន់អតិថិជនចា៎ហើយចំពោះក្រុមហ៊ុនរបស់លោកតាកន្លងមកតើលោកមានជួបប្រទះនៅបញ្ហាអ្វីទេលើផ្នែកសេវាកម្មចឹងជួនកាលយើងដូចឧទាហរណ៍យើងលក់ land for ឲ្យភ្ញៀវហើយប្រហែលខែក្រោយគាត់ទូរស័ព្ទមករយើងថាland ខូចហើយយើងត្រូវតែយល់ land នឹងមានបញ្ហាមកពីណាតើមកពីគុណភាពរបស់ land យើងឬក៏មកពីរបៀបប្រើសាំងគុណភាពល្អឬក៏អត់ហើយរឿងនឹងសំខាន់ពីព្រោះយើងត្រូវបញ្យលឲ្យអតិថិជនរបស់យើងរបៀបប្រើឡានដែរឲ្យគាត់យល់ច្បាស់ចាក្រុមហ៊ុនរបស់លោកចង់គឺបានទូរស័ព្ទទៅសួរភ្ញៀវពីការពីសេវាកម្មរបស់លោកចុះចំពោះលោកវិញតើលោកធ្លាប់ទូរស័ព្ទទៅកាន់ភ្ញៀវទេសចរយើងថាតើសេវាកម្មបានល្អឬក៏យ៉ាងណាតាមរយៈក្រុមហ៊ុនទេសចរវិញគឺថាយើងមានអធិធិជននៅជុំវិញពិភពលោកវាមានថាក្នុងការដំណាក់ដំណងមានការលំបាកតែយើងបានទទួលមកវិញគឺថាតាមរយៈការឆ្លើយតាមអ៊ីមែលតាមដៃគូនៅខាងក្រៅដែលគេបានបញ្ជូនភ្ញៀវមកឲ្យក្រុមហ៊ុនខ្ញុំយើងខ្ញុំនេះគាត់ថាល្អក៏គេប្រាប់ឲ្យយើងបានល្អហើយបើមានបញ្ហាខ្លះក៏គាត់បញ្ជូនអ៊ីមែលមកឲ្យក្រុមហ៊ុននៅខាងក្នុងស្រុកនេះឲ្យបានដឹងដែរហើយរឿងសំខាន់នោះគឺថាយើងបានបញ្ជូនតែថាបញ្ជីសំណួរគេថាថាវាយតម្លៃទៅលើគ្រប់សេវាកម្មដែលយើងបានបម្រើ
ដូចជាសេវាកម្មសថាគារសេវាកម្មដឹកជញ្ជូនសេវាកម្មមគ្គុទ្ទេសក៍សេវាកម្មភោជនីយដ្ឋានយើងបានទៅសេវាកម្មហោះហើរណានឹងកម្មវិធីទស្សនកិច្ចតើវាជាចំណុចល្អហើយឬនៅថាយើងបានមើលឃើញតាមរយៈនឹងហើយយើងធ្វើការកែតម្រូវសេវាកម្មយើងចំពោះការធ្វើអាជីវកម្មនេះមិនថាក្រុមហ៊ុនរបស់លោកទាំងពីរទេទាំងសហគ្រាសខ្នាតតូចនិងមធ្យមតើយើងធ្វើយ៉ាងម៉េចដើម្បីពង្រឹងសេវាកម្មនេះព្រោះអីសេវាកម្មគឺវាស្ថិតនៅក្នុងការប្រកួតប្រជែងគ្នាដែរចា៎ខាងយើងខ្ញុំមានការយកចិត្តទុកដាក់ជាសំខាន់គឺថាទី1គុណភាពសេវាកម្មធ្វើម៉េចឲ្យវាមានគុណភាពទី2បុគ្គលិកដែលធ្វើការនៅក្នុងសេវាកម្មនឹងត្រូវតែមានវិន័យត្រូវមានការទទួលខុសត្រូវកម្រិតខ្ពស់នៅក្នុងភារកិច្ចរបស់ខ្លួនចា៎តើលោកយល់ឃើញតាមមតិរបស់លោកហេងវណ្ណៈទេខ្ញុំធ្លាប់ធ្វើការនៅក្រុមហ៊ុនចរាននៅប្រទេសផ្សេងផ្សេងដែរហើយមានខាងសេវាកម្មមានដំណើរការចរានមុខដែរចាប៉ុន្តែបើខ្ញុំអាច summarize និយាយខ្លីគឺជាពាក្យទាំងពីរស្ដាប់ហើយនឹងធ្វើដូច listen action មុនដំបូងយើងធ្វើតែស្ដាប់អតិថិជនស្ដាប់ទីផ្សារតើអតិថិជនចង់បានអីខ្លះហើយម្យ៉ាងទៀតយើងត្រូវ take action យើងត្រូវធ្វើតាមគំនិតរបស់អតិថិជនដែរដូចជាតាមការស្ដាប់ហ្នឹងមានតាមទូរស័ព្ទមានតាម email មានតាម fax តាមសម្បត្តិដែរយើងត្រូវទៅ come ឆ្លើយភ្លាមដែរអតិថិជនមិនចង់ពេលគាត់សួរសំណួរគាត់មិនចង់ចាំប្រហែលអាទិត្យប្រហែលខែដើម្បីមានចម្លើយត្រូវតែចោលភ្លាមហើយក្រោយមកយើងធ្វើគ្រប់ពាក្យសម្ដីរបស់យើងដែរចា៎ take action នៅក្នុងការប្រកបអាជីវកម្មនិងផ្នែកបម្រើសេវាកម្មតើលោកមានដែលទៅពិនិត្យមើលតាមដានបុគ្គលិករបស់លោកថាតើគេបំពេញបានល្អឬក៏អត់ចំពោះអតិថិជនដែរឬទេបាទអានឹងជាកិច្ចការរបស់អ្នកដឹកនាំក្រុមហ៊ុនដែរបើសិនជាប្រធានក្រុមហ៊ុននៅអត់ទៅក្រៅជាមួយពួកបុគ្គលិកដែរគាត់មិនអាចដឹងបុគ្គលិកយើងធ្វើការយ៉ាងម៉េចអញ្ចឹងយើងត្រូវតែអង្គុយចិត្តបុគ្គលិកឲ្យស្ដាប់បុគ្គលិកនិយាយយ៉ាងម៉េចហើយទៅជួបអតិថិជនជាមួយគាត់ដែរហើយឲ្យដើម្បីឲ្យអបដលដំបូលមានដែរហើយតាមបទយកាលោកក៏មានប្រសាសន៍ដែរថាភ្ញៀវទេសចរអាឡម៉ង់ក៏មានជួបនៅបញ្ហាដែរចា៎ហើយដើម្បីបញ្ជះនៅបញ្ហាទាំងអស់នេះតើក្រុមហ៊ុនមានបានធ្វើការបណ្ដោះបណ្ដាលបុគ្គលិករបស់ខ្លួនបន្ថែមទៀតទេចា៎សម្រាប់ខាងក្រុមហ៊ុនទីថាគឺថាខាងយើងតែងតែមានការបដិបដាការបដិបដានោះវាមានកម្រិតនៅក្នុងប្រទេសនិងនៅក្រៅប្រទេសចា៎បើសិនយើងវាអាស្រ័យលើការចំណាយយើងមិនចង់ចំណាយច្រើនក៏យើងជួលគ្រូខាងក្រៅមកបំរៀនបដិបដាជំនាញពាក់ព័ន្ធរបស់បុគ្គលិកនីមួយៗដែលត្រូវអនុវត្តហើយក៏មានជំនាញខ្លះដែលយើងត្រូវបញ្ជូនទៅតែម្ដងដូចជាការបដិបដាមគ្គុទ្ទេសក៍ដូចជាភាសាអ៊ីតាលីយើងបានបញ្ជូនបុគ្គលិករបស់យើងទៅសិក្សានៅប្រទេសអ៊ីតាលីខាងភាសាអ៊ីតាលីតែម្ដងហើយក៏មានបញ្ជូនទៅរៀននៅប្រទេសថៃផងដែរយើងថាយើងតែងតែធ្វើកិច្ចការងារនេះបើសិនបើបុគ្គលិកយើងមានការចន្លោះប្រហោងមិនយល់អំពីជំនាញបច្ចេកទេសដែលត្រូវអនុវត្តតើលោកបណ្ដោះបណ្ដាលបុគ្គលិករបស់លោកតាមបែបផែនណាដែរបាទយើងប្រើពីមុខមានទី1ការបណ្ដោះបណ្ដាលនៅប្រទេសក្រៅដូចជាប្រទេសបារាំងប្រទេសថៃប្រទេសសិង្ហបុរីហើយខែមុនខ្ញុំទៅជាមួយ3-4អ្នកទៀតនៅប្រទេសសិង្ហបុរីដើម្បីចូលរួមកម្មវិធីរបស់ Ford អំពី MP ភាសាបាយចិត្តអំពីពីអតិថិជនហើយនៅសិង្ហបុរីនឹងយើងចូលរួមប្រមាណប្រទេសដែរទី2គឺជាអង់គ្លេសហៅថា coaching គឺជាបច្ចេកទេសមួយដែលប្រធានក្រុមហ៊ុនឬក៏អ្នកដឹកនាំក្រុមហ៊ុនផើដើម្បីទៅតាមអង្គុយចិត្តបុគ្គលិកឬក៏ទៅជាមួយបុគ្គលិកទៅជួបអតិថិជនហើយជួបហើយយើងទៅកន្លែងយើងមកកន្លែង office វិញដើម្បីនិយាយគ្នាអំពីយើងធ្លាប់និយាយយ៉ាងម៉េចជាមួយអតិថិជនយើងធ្វើយ៉ាងម៉េចឲ្យល្អយ៉ាងម៉េចហើយមានអីខ្លះដែលអាចកែបានភាគច្រើនតាមបទពិសោធន៍ខ្ញុំឃើញថាក្នុងក្រុមហ៊ុនធំៗមាន
្រុមហ៊ុនធំធ្លាប់ធ្វើការបណ្ដុះបណ្ដាលច្រើនជាងហើយផ្ញើជួយផ្ញើបុគ្គលិកនៅតាមប្រទេសផ្សេងផ្សេងដែរហើយក្រុមហ៊ុនទូចជាងប្រហែលជាមិនសូវឃើញការប្រយោជន៍ពីបណ្ដុះបណ្ដាលខ្ញុំជឿថាយើងទោះបីយើងមានក្រុមហ៊ុនទូចក៏យើងត្រូវតែគិតពីរឿងនឹងដែរយើងមិនចាំបាច់ផ្ញើឆ្ងាយយើងនៅក្នុងប្រទេសខ្មែរក៏មានសាលាល្អដែរដែលអាចបង្រៀនពីសេវាកម្មហើយយ៉ាងទៀតបច្ចេកទេសដែលខ្ញុំធ្លាប់បញ្យល់ពី coaching ហ្នឹងនៅណាក៏ធ្វើបានទោះបីក្រុមហ៊ុនធំក៏ដោយក្រុមហ៊ុនទូចក៏ដោយចឹងហើយដូច្នេះបានជាក្រុមហ៊ុនយើងខ្ញុំពង្រឹងណាខាងបញ្ហាវិន័យនិងការទទួលខុសត្រូវនេះហើយបានជាបុគ្គលិកធ្វើការសបាយរីករាយណាស់នៅក្នុងក្រុមហ៊ុនដោយសារមានដឹកនាំមានចិត្តសន្តោសប្រពៃណីនិងមានការបដិបដាលបើខ្វះខាតទៅលោកផោនគាត់តែងតែជួយបដិបដាលឲ្យចាចាខ្ញុំសូមថែមថាទូរស័ព្ទរបស់ខ្ញុំមិនដែលបែកទេទោះបី24ម៉ោង7ថ្ងៃមួយអាទិត្យអតិថិជនអាចទូរស័ព្ទទៅរកខ្ញុំពេលថ្ងៃពេលយប់ខ្ញុំអត់ដែររំខានខ្ញុំរំខានទៅប្រពន្ធខ្ញុំពលយប់ហើយជាមិនខកគ្នាទេដោយលោកសំមានប្រសាសន៍អញ្ចឹងក្រុមហ៊ុនរបស់លោកគាត់ថាយើងមាន emergency contact ហៅថាទូរស័ព្ទតំណងជាបន្ទាន់គាត់ថា24ម៉ោងយើងតែងតែបើបើសិនបើខ្ញុំមានបញ្ហាកើតឡើងគាត់ថាយើងតែងតែអន្តរាគមន៍តាន់ពេលវេលាមិនឲ្យភ្ញៀវយើងខ្ញុំស្ថិតនៅក្នុងស្ថានភាពដ៏អាក្រក់ទេចាចាខ្ញុំសូមសូមថ្លែងអំណរគុណដល់លោកទាំងពីរដែលចំណាយពេលវេលាអញ្ជើញចូលរួមនៅក្នុងកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះលោកអ្នកនាងទស្សនិកជនជាទីគោរពកិច្ចពិភាក្សារបស់យើងក្រោមប្រធានបទទ្រឹស្ដីសេវាកម្មដែលលោកអ្នកនាងបានទស្សនានៅពេលនេះគឺចប់ទៅហើយហើយបើសិនជាលោកអ្នកនាងមានសំណួរឬក៏សំណុំពរអ្វីសូមគំនិតតាក់ទងមកកាន់កម្មវិធីរបស់យើងខ្ញុំតាមរយៈទូរស័ព្ទលេខ023 210 922ឬតាមរយៈ email disneyh@everyday.com.kh ហើយជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងជួបជាមួយនឹងអ្នកស្រីបណ្ឌិតលីលីស៊ីសម្បត្តិដូចតទៅ។